ខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនទំនៀមទម្លាប់ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះខ្ញុំបានបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាសាកសពមនុស្សជាង40នាក់រកឃើញនៅក្នុងទូកុងតឺន័របាទបាទមនុស្សយ៉ាងតែ40ប្រាំមួយនាក់បាទដែលត្រូវជឿជាក់ថាជាជនអន្តោប្រវេសន៍បាទត្រូវបានប្រទះឃើញ ស្លាប់នៅក្នុងរថយន្តកុងតឺន័របាទដែលគេផ្លុំចោលនៅក្នុងទីក្រុងសាន់អាតូនីបាទអាតូនីអូបាទនៃរដ្ឋអតិសាស្ត្របាទមន្ត្រីអាមេរិកនិយាយថាចំនួនមនុស្សចំនួន6នាក់បានរួមទាំងកុមារ4នាក់ផងបាទត្រូវបាននៅទីបញ្ជូនទៅកាន់មន្ទីរពេទ្យបាទ អ្នកដែលនៅរស់រានមានជីវិតទាំងនោះប្រឈមនឹងជំងឺដាច់សរសៃឈាមក្នុងភូកម៉ៅនិងអស់កម្លាំងដោយសារតែហុកខ្យល់បាទបាទទីក្រុងសាន់អានតូនីអូបាទដែលមានចម្ងាយប្រហែល250គីឡូម៉ែត្រពីព្រំដែននៃប្រទេសមេស៊ីកូគឺជាច្រកដ៏សំខាន់បាទសម្រាប់អ្នករត់ពន់មនុស្ស បាទអ្នកជួញដូរមនុស្សតែងតែប្រើប្រាស់រថយន្តដឹកទំនិញខ្នាតធំបាទដើម្បីដឹកជញ្ជូនជនអន្តោប្រវេសន៍គ្មានឯកសារគ្រប់គ្រាន់បន្ទាប់ពីជួបពួកគេបាទនៅក្នុងតំបន់ដាច់ស្រយាលនៅពេលពួកគេត្រូវធ្វើដំណើរឆ្លងកាត់ចូលទឹកដីអាមេរិកបាទអភិបាលក្រុងសាន់ហាន់តូនីបាទអន្តូនីបាទលោករ៉ុន นิเรนเบอร์มานิยธาปุเกมาเมียนกรองครูซาให้ตรงนองเจียบเชียยิ้มไฟเราจีบดได้ประสาทมาประเทศตรงคนตะกี้ไทยขนมติกรองสันอันตโนยโลกเชลเลสมาเชลเลฮอปส์มาบานคลายปราบเนศาปอดมิยธายึงมันบานกึดทาบาทเวียมารถยนต์โนเต បាទបាទសំទោសបាទយើងមិនបានគិតថាបើទ្វារថយន្តនោះបាទនឹងឃើញសាកសពជាច្រើនក្នុងនោះសោះបាទពួកយើងទៅធ្វើការបាទពួកយើងទៅធ្វើការវិញដោយមិនស្រមៃថាមានរឿងបែបនោះឡើយបាទលោកថ្លែងថាម៉ាស៊ីនត្រជាក់បាទនៅក្នុងរថយន្តកុងតឺន័រដែលត្រូវបានអ្នកបើកបោះបង់ចោលបាទមិនដំណើរការ ហើយក៏มันមានទឹកมาនៅក្នុងវាផងដែរបាទมันចឹងមនុស្សច្រើនមែនតែនมาនៅក្នុងហ្នឹងបានហើយស្លាប់มาដោយការហោកខ្យល់มาនៅក្នុងរថយន្តទូកុងតឺន័របានដែលផ្លុំចោលมาផ្លុំចោលនៅសហរដ្ឋអាមេរិកបានចឹង បាទហើយមានក្មេងៗមួយចំនួនប្រហែលអ្នកទៀតដែលនៅរស់រានមានជីវិតប៉ុន្តែមិនដឹងថាពួកគេបានកើតជំងឺបាទជំងឺដាច់សរសៃឈាមខួរក្បាលបាទឬក៏យ៉ាងណាទេបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទសូមជួយចុច Subscribe បណ្ដាស្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆ្នាំរបស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា